មិនទាន់ច្បាស់ទេលោកណាវាត់បានទម្លាយនៅរឿងមួយចំនួនពីក្រៅឆាក Miss Grand របស់មីយ៉ាន់ម៉ាថាមានចំនួននិងមានអង្គភាពពុករលួយជាច្រើនកាលពីពេលថ្មីថ្មីនេះវិស័យសម្ផស្សលំដាប់ថ្នាក់អន្តរជាតិបានធ្វើឲ្យក៏ក្រើកសាជាថ្មីនៅពេលដែលលោកណាវាត់ប្រធានស្ថាប័ន Miss Grand International ស្រាប់តែបានចែកព័ត៌មានដែលមិនធ្លាប់មានពីមុនមកអំពីអាតកំបាំងរបស់ Miss Grand នេះ យ៉ាន់ម៉ាជាក់ស្ដែងบ่យោងតាមការចាប់ផ្សាយរបស់កាសែតថៃរ៉ាលោកណាវាត់បានបង្ហាញមុខនៅក្នុងកម្មវិធីមួយដោយបានទម្លាយនៅរឿងរ៉ាវចំនួនមួយចំនួនដែលបានកើតឡើងនៅពីក្រោយឆាករបស់ Miss Grand Myanmar ក្លឹមសាតេតតងទៅនឹងការរក្សាសិទ្ធិនិងការជ្រើសរើសអ្នកជាប់ចំណាត់ថ្នាក់លេខ2នៅ Miss Grand International 2024ដូច្នោះហើយលោកបានចែករំលែកអំពីសម្ពីតដែលបានកើតចេញ២កចោត ជាមិនចុកចៃជាមួយនឹងដៃគូមីយ៉ាន់ម៉ាបាទទោះបីជាពួកគេបានព្យាយាមរក្សាទំនាក់ទំនងនិងរៀបចំការប្រកួតប្រជែងដោយសន្តិវិធីក៏ដោយក៏ភៀកគីមីយ៉ាន់ម៉ានៅតែធ្វើការទៀមទានិងមិនចូលស្របជាពិសេសលោកណាវាត់ក៏បានលៀត្រដាងពីការលិចមុខមិននឹកស្មានដល់របស់ភៀកគីទី3តាមការរៀបរាប់របស់លោកណាវាត់ថាតួអង្គចម្លែកនេះមើលទៅដូចជា mafiya ប្រធានស្ថា បាន MGI រូបនេះបាននិយាយថាពួកគេដាក់សម្ពាធទៅលើការចចាដោយធ្វើឡើងនៅពាកកណ្ដាលអាត្រីតនេះជាលើកទី1ហើយនៅក្នុងឆាកជីវរបស់គាត់ ដែលបានជួបនឹងស្ថានការណ៍បែបនេះហើយគាត់ក៏បានស្នើឲ្យដកទូអង្គនោះចេញដើម្បីបន្តការចរចាប៉ុន្តែมันបានជោគជ័យនោះទេมันបញ្ឈប់ត្រឹមនេះទេលោកក៏បានទម្លាយនៅរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយទៀតអំពីកញ្ញានីនី Miss Wren Myanmar ឆ្នាំ2023នៅពេលដែលនាងធ្លាប់បានចែករំលែកអំពីបញ្ហាជាមួយនឹង ND ដោយសារតែនាងបានបកទេសឯកសម្ដីដែលមិនសមរម្យមួយចំនួន ក្នុងពេលប្រគួតបន្ទော်ពីកញ្ញានីនីបានជាប់ជាបវរកញ្ញា ND របស់ប្រទេសមីយ៉ាន់ម៉ាបានស្នើឲ្យបងប្រាក់សួយសាបន្ថែមទៀតទៅបីជាការពិននាងມັນមានកតាបាកិច្ចបែបនេះក៏ដោយរឿងនេះត្រូវបានគេនិយាយថាបានធ្វើឲ្យនីនីនិង ND មានការឈ្លោះគ្នាយ៉ាងខ្លាំងរហូតឈានដល់ការបែកបាក់គ្នាបន្ថែមលើពីនេះតកតងទៅនឹងការគ្រប់គ្រងផ្នែកភារញវត្ថុក្នុងការប្រគួតប្រជែងក៏ ត្រូវបានលោកណាវាត់លើកឡើងដែរអ្នកគ្រប់តរជាច្រើនក្នុងប្រទេសមីយ៉ាន់ម៉ាសោកចិត្តចំណាយប្រាក់យ៉ាងច្រើនដើម្បីឲ្យបកជនរបស់ខ្លួនឈ្នះមានសរុប3តែពាកចចាមអរ៉ាំថាពួកគេបានធ្វើការវិនិច្ឆ័យក្រាញ់វត្ថុដល់ធំជាមួយនឹងការបដិញ្ញាចាត់ដើម្បីឈ្នះយ៉ាងប៉ិនប្រកតដើម្បីតែមកគាត់ចំនួនទាំងនេះបានធ្វើឲ្យលោកណាវាត់ក្តត់ឡើងវិញនៅដំណើរការនៃការធ្វើការជាដៃគូជាមួយនឹងបរទេសយ៉ាង mình nâu vẽ trong cõi tam tu sanh nạp rồi bỏ nẻ riệp chòm cam vị thí lục na vạn ក៏បានចែករំលែកដោយស្មោះត្រង់នៅចាក់ខុសវិស័យនិងបំណងប្រាថ្នាចង់អភិវឌ្ឍស្ថាប័ន Miss Grand ឲ្យคล้ายទៅជាកន្លែងកំសាន្តដ៏សំខាន់សម្រាប់សម្រស់ទូទាំងពិភពលោកទៅបីជាទទួលស្គាល់ថាការរក្សាបាននៅពីបយុតិធោនៅក្នុងបរិយាកាសប្រកួតប្រជែងបែបនេះມັນងាយស្រួលក៏លោកនៅតែជឿជាក់ទៅលើការអភិវឌ្ឍនិងគុណតម្លៃនៃការប្រកួតប្រជែង